ត្រីឆ្លាមបុរាណ Astera canthus ធ្លាប់ជាត្រីឆ្លាមធំបំផុតកាលពីជាង 300 លានឆ្នាំមុន ពពួកត្រីឆ្អឹងទន់រួមមានត្រីឆ្លាមនិងត្រីបបែល វាគឺជាប្រភេទត្រីឆ្អឹងកងដែលមានភាពជោគជ័យបំផុតនៅក្នុងការបន្តពូជរហូតដល់បច្ចុប្បន្ន ហើយធ្មេញរបស់ពួកវាក៏ត្រូវបានផ្លាស់ប្តូរពេញមួយជីវិត ប៉ុន្តែវងផូស៊ីលទាំងអស់នេះកម្រមានណាស់ ការសិក្សាថ្មីបំផុតនៅក្នុងការស្រាវជ្រាវមួយដែលក្រុមស្រាវជ្រាវអន្តរជាតិដឹកនាំដោយលោកសាបាស្ទីនស្តេបមកពីសាកលវិទ្យាល័យវីយ៉ែនប្រទេសអូស្ត្រីសកាលពីពេលនេះអំពីឆ្អឹងត្រីរបស់ត្រីឆ្លាមបុរាណមួយដែលមានឈ្មោះថាអាស្តារ៉ាខេនធឺសវាត្រូវបានថែរក្សាយ៉ាងល្អដោយធម្មជាតិផូស៊ីលដ៏កម្របំផុតនេះបានមកពីថ្មកំបោរស៊ូនីញូវែនវាមានភាពល្បីល្បាញនៅក្នុងរដ្ឋបាលវីរបស់ប្រទេសអាល្លឺម៉ង់ ហើយសន្ទុបថ្មខាងលើត្រូវបានបង្កើតឡើងនៅចុងយុគសម័យចរាស៊ីសប្រហែលជា150លានឆ្នាំមុន នៅពេលដែលអ្នកស្រាវជ្រាវបានពិនិត្យមើលស្ថានភាពក្រុមឆ្អឹងត្រីឆ្លាម Astera canthus គេសន្និដ្ឋានថាត្រីឆ្លាមក្បាលនេះមានប្រវែង2ម៉ែត្រកន្លះពេលវានៅរស់នេះមានន័យថាកាលពីសម័យនោះត្រីឆ្លាមបុរាណនេះក៏ធ្លាប់ជាត្រីឆ្លាមដ៏ធំបំផុតមួយដែរ Astera canthus គឺជាត្រីឆ្លាមមួយនៅក្នុងចំណោមត្រីឆ្លាម Hybodontiform sac ដែលបានបង្ហាញខ្លួនជាលើកដំបូងនៅក្នុងយុគសម័យឌីវៀនកាលពី 361 លានឆ្នាំមុន វាបានផុតពូជជាមួយនឹងដាយណូស័រនៅចុងយុគសម័យ Cretaceous ប្រហែលជា 66 លានឆ្នាំមុន ហើយត្រីឆ្លាម Astera canthus នៅតែត្រូវបានគេចាត់ទុកថាជាអ្នកប្រមាញ់សត្វបានច្រើនប្រភេទផងដែរ